Assalamualaikum warahmatullahi wabarakatuh. បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់តើអ្វីទៅជាគោលបំណងដ៏ធំច្បងនៃការបួសនោះជាការពិតណាស់គោលបំណងដ៏ធំច្បងនៃការបួសនោះគឺការកោតខ្លាចចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់បានមានបន្ទូលថាលអិលឡកុំតតតកូនសង្ឃឹមថាពួកអ្នកកោតខ្លាចហេតុដូច្នេះហើយការបួសវាមិនមែនត្រឹមតែជាការបង្អត់ចំណីអាហារខ្លួនឯងនោះឡើយក៏ប៉ុន្តែវាជាការបោះបង់នៅទង្វើអាក្រក់នៅទង្វើដែលអល់ឡោះស៊ុបហានាហូវតាអាឡាហាមឃាត់ទាំងឡាយនប៊ីមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាមលោកបានមានប្រសាសន៍ថាមិនលំយដាកោលាឌូរីវលអាមលប៊ីហ៊ីفليس لله حاجة في أن يدع طعامه وشرابه رواه البخاري من أي تها وقلنا هاي دال من برم أحبان نو بيئ سمدي ريكا تنوى بود كحا ربه كي تنو كي الله سبحانه وتعالى من تركا كاب أحبان جمني أها ريكا تك ربه كي نو لاي نكنم هاتيني គឺមិនមែនមានន័យថាបុគ្គលណាហើយដែលបួសហើយប្រព្រឹត្តនៅទង្វើអាក្រក់ឬក៏ពាក្យសម្ដីអាក្រក់ទាំងឡាយការបួសរបស់គេដាច់នោះឡើយក៏ប៉ុន្តែមានន័យថាបុគ្គលណាហើយដែលប្រព្រឹត្តនៅទង្វើអាក្រក់ទាំងនោះគឺវាជាកត្តាដែលនាំឲ្យខ្វះខាតនៅផលបុណ្យនៃការបួសរបស់គេឬក៏វាអាចបាត់បង់ផលបុណ្យនៃការបួសរបស់គេទាំងស្រុងដូចជានបីមហាម៉ាសលឡាហូអាឡៃហ៊ីវ៉ាសាឡាមលោកបានមានប្រសាសន៍ថារុបសាអ៊ីមិនឡៃសាឡហូមិនស៊ីយ៉ាមីហ៊ីអ៊ីលឡាជូអ៍មានន័យថាជួនកាលអ្នកដែលបួសគឺគេមិនទទួលបានអ្វីពីការបួសរបស់គេឡើយលើកលែងតែការស្រែកឃ្លានតែប៉ុណ្ណោះដូច្នេះហើយការបួសគឺជាការបោះអណ្ដាតមិនឲ្យនិយាយអ្វីដែលអាក្រក់ឬក៏ពូតកុហកគេគឺជាការបោះភ្នែកមិនឲ្យមើលអ្វីដែលអាឡោះស៊ុបហានាហូវតាអាឡាហាមឃាត់គឺជាការបោះត្រជាមិនឲ្យស្ដាប់នៅអ្វីដែលអាឡោះស៊ុបហានាហូវតាអាឡាហាមឃាត់នេះហើយគឺជាគោលបំណងពិតប្រាកដនៃការបោះរបស់យើងវ៉ាសាឡឡាហូអាឡានាប៊ីណាមូហាំម៉ាត់